នៅព្រឹកថ្ងៃទី24ខែមេសានេះក្រសួងវប្បធម៌បានសហការជាមួយរដ្ឋបាលខេត្តហឺណាននៃប្រទេសចិនដើម្បីបង្កើតព្រឹត្តិការណ៍ពិព័រណ៍វប្បធម៌និងព្រឹត្តិការណ៍ក្រោមឈ្មោះថាក្បាច់គុនសាវលីងជួបនឹងក្បាច់គុនល្បុក្កតោនៅមុខប្រាសាទបាយ័នខេត្តសៀមរាបតាមក្រសួងវប្បធម៌ពិព័រណ៍នេះគឺដើម្បីបន្តជំរុញការអនុវត្តឆ្នាំនៃការផ្លាស់ប្តូរប្រជាជននិងប្រជាជនកម្ពុជាចិនឆ្នាំ2024ប៉ុន្តែលោកជុកជំនោប្រធាននាយកដ្ឋានអភិវឌ្ឍផលិតផលទេសចរថ្លែងថាការរៀបចំព្រឹត្តិការណ៍ពណ៌វប្បធម៌ទេសចរនេះឡើងមិនត្រឹមផ្លាស់ប្ដូរប្រជាជននិងប្រជាជនប៉ុណ្ណោះទេតែក៏ជាការរួមចំណែកក្នុងការលើកស្ទួយវប្បធម៌និងជួយផ្សព្វផ្សាយពីសក្តានុពលទេសចរនៅកម្ពុជាផងដែរក្នុងន័យនេះការសម្ដែងក្បាច់គុននេះគឺជាការអនុវត្តនៃយុទ្ធនាការឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនកម្ពុជាឆ្នាំ2024ហ្នឹងប៉ុន្តែក៏រួមចំណែកសំខាន់ក្នុងការផ្សព្វផ្សាយពីវប្បធម៌ជាពិសេសពីសក្តានុពលទេសចរតែម្ដងពីប្រទេសទាំងពីរជាពិសេសទៅដល់ប្រជាជននៅខេត្តធរណានតពូហៅខេត្តធរណានប្រជាជនប្រមាណជាង100លាននាក់ជាងសត្វតជាគុតឲ្យទីជោយើងសំខាន់ខាត់ចឹងថាផ្សព្វផ្សាយបានទូលំទូលាយទៅដល់ទីផ្សារជាតិហើយនិយាយជារួមឲ្យប្រជាជនខេត្តធរណាននិយាយទៅតដល់ដល់ខិតខំប្រឹងប្រែងមួយបោះសុខ